ចាទូរទស្សនិកជនជាទីមេត្រីហើយទន្ទឹមនឹងពាក់ព័ន្ធទៅនឹងការដែលសម្ដេចមានប្រសាសន៍នេះដែរយើងមុននឹងចូលទៅកាន់ប្រសាសន៍សំខាន់របស់សម្ដេចនាយករដ្ឋមន្ត្រីយើងក៏នឹងមានការចូលរួមពីលោកជាធិរិតអ្នកតាមដានព័ត៌មានរបស់ BTV លោកធិរិតអំបញ្មិញនេះថាដាក់ប្រសាសន៍របស់សម្ដេចឥឡូវនេះជួបមួយលោកធិរិតសិនដើម្បីឲ្យលោកធិរិតលំអិតជូនដោយសារលោកធិរិតបានតាមដានចំណៅអ្វីដែលជាការលើកឡើងរបស់សម្ដេចនាយករដ្ឋមន្ត្រីចង់ជម្រាបជូននិងជម្រាបសួរលោកធិរិតថាអ្វីដែលជាការដាក់ទណ្ឌកម្មបន្ថែមទៀតចំពោះជនដែលគេចវេះពីការធ្វើចតលិស័កខណៈដែលប្រទេសកម្ពុជារបស់យើងក៏ធ្លាប់បានមាននៅអនុក្រឹត្យទៅលើការដាក់ពិន័យចំពោះការទប់ស្កាត់បញ្ហាជំងឺចេញចូលតាមតំបន់ព្រំដែនឬក៏ជាលក្ខណៈអន្តរជាតិនេះដែរហើយទន្ទឹមនឹងបរិបទ COVID-19 នេះសម្ដេចនាយកនៅថ្ងៃនេះបានលើកឡើងនៅសារពិសេសនិងបន្ទាន់មួយដើម្បីឲ្យមានការពង្រឹងបន្ថែមទៅលើអ្នកដែលមានការគេចវេះពីការធ្វើចតលិស័កឬក៏អាចថាជាអ្នកដែលអាចហានិភ័យអាចនាំមាននៅការចម្លងជំងឺ COVID-19 នេះចូលមកកាន់កម្ពុជានោះចា៎ជាដំបូងខ្ញុំជម្រាបជូនថាប្រទេសកម្ពុជារបស់យើងមានអនុក្រឹត្យមួយកាលពីថ្ងៃ15ខែកញ្ញាឆ្នាំ2015ដែលរដ្ឋាភិបាលបានបង្កើតជាអនុក្រឹត្យមួយស្ដីអំពីវិធានការនៃការទប់ស្កាត់នឹងឆ្លើយតបទៅនឹងការរីករាលដាលជាអន្តរជាតិតាមច្រកចេញចូលដែលវិធានការនេះអនុក្រឹត្យនេះបានអនុវត្តកន្លងមកហើយអ្វីដែលជាការកត់សម្គាល់សំខាន់នៅក្នុងត្រង់ចំណុចជំពូកទី5នៃមាត្រា8ដែលបានកំណត់អំពីការដាក់ទោសទណ្ឌក៏ប៉ុន្តែមួយរយៈក្រោយនេះនៅក្នុងកំឡុងពេល COVID-19 ប្រមុខរដ្ឋាភិបាលកម្ពុជាបានកត់សម្គាល់ឃើញថាការអនុវត្តការដាក់ទោសដាក់ពិន័យនោះគឺហាក់បីដូចជាមានភាពធូរស្រាលឬក៏មិនបានខ្ជាប់ខ្ជួនម្ល៉េះហើយទើបថ្ងៃនេះប្រមុខរដ្ឋាភិបាលបានអំពាវនាវទៅកាន់អាជ្ញាធរឲ្យយកចិត្តទុកដាក់មែនទែនក្នុងការអនុវត្តនៅវិធានការដាក់ពិន័យចំពោះជនទាំងឡាយណាដែលមកពីក្រៅប្រទេសមិនអនុវត្តតាមវិធានការរបស់ក្រសួងសុខាភិបាលដែលតម្រូវឲ្យធ្វើចតលិស័កនៅក្នុងមាត្រា8នៃអនុក្រឹត្យដែលមាន11ជំពូកកាលពីឆ្នាំ2015នោះគឺបានបញ្ជាក់ថាប្រសិនបើជនណាម្នាក់គិតវេះមិនព្រមធ្វើចតលិស័កតាមការណែនាំរបស់ក្រសួងសុខាភិបាលទេនឹងត្រូវប្រឈមនឹងការពិន័យពី20ម៉ឺនទៅ1លានរៀលក៏ប៉ុន្តែចំណុចនេះក៏ឡងមកមានការករណីមួយចំនួនមិនបានអនុវត្តពេញលេញហើយនៅក្នុងនេះដែរខ្ញុំសូមបញ្ជាក់លោកនាងដែរនៅអនុក្រឹត្យដដែលនោះក៏បានបញ្ជាក់ដែរថាមិនមែនមានន័យថាគ្រាន់តែពិន័យជាប្រាក់រួចហើយរួចពីការទទួលខុសត្រូវព្រមមិនទាន់ទេប្រសិនបើករណីមានការប្រព្រឹត្តបទល្មើសព្រមមិនទាន់មានន័យថាក្នុងអំឡុងពេលនៃការគិតវេះនោះជនដែលគិតវេះនឹងគាត់ប្រព្រឹត្តដូចជាការក្លែងឯកសារសាធារណៈជាដើមដើម្បីជាធ្នូនឹងការគិតវេះត្រូវប្រឈមមុខនឹងទោសព្រមមិនទាន់ថែមទៀតក៏ប៉ុន្តែទោះទាំងអស់នេះសម្ដេចតេជោនៅមិនទាន់ស្ងប់ចិត្តទេដោយសារតែហាក់បីដូចជាស្រាលទើបនៅថ្ងៃនេះប្រមុខរដ្ឋាភិបាលបានបញ្ជាឲ្យរដ្ឋមន្ត្រីក្រសួងសុខាភិបាលត្រូវជជែកជាមួយនឹងរដ្ឋមន្ត្រីក្រសួងយុតិធម៌ដើម្បីពិនិត្យមើលលទ្ធភាពក្នុងការបង្កើននៅការដាក់ប្រាក់ពិន័យបន្ថែមទៀតជាពិសេសគឺប្រាក់ពិន័យជាប្រាក់តែម្ដងដែលយើងនេះពេលបច្ចុប្បន្នមានតែត្រឹម1លានរៀលទេតែសម្ដេចចង់ឲ្យលើសពីនេះដើម្បីដាក់ទោសចំពោះអ្នកដែលមិនអនុវត្តតាមពីព្រោះប្រាក់1លានរៀលនេះអាចនឹងតិចតួចសម្រាប់អ្នកដែលមានជីវភាពទូទៅសូមអញ្ជើញស្ដាប់ប្រសាសន៍របស់សម្ដេចតេជោនៅត្រង់ចំណុចនេះខ្ញុំសូមស្នើឲ្យក្រសួងសុខាភិបាលក៏ដូចជាមន្ត្រីមូលដ្ឋានអនុវត្តនៅមាត្រាទី8តកតងនឹងការផាកពីនេះអន្តរការសម្រាប់អ្នកដែលគិតវេះពីការធ្វើចតរិស័កនេះអាខាងតបានពីនេះនេះគឺវាជាវិធានការស្រាលណាស់សម្រាប់ប្រសិនបើមានបញ្ហាការឡើងតាក់ទងទៅនឹងជំងឺឆ្លងក៏ប៉ុន្តែយើងចាត់ទុកថារឿងនេះគឺតម្រូវជាវាងមិនបានតែយើងមានការអត់ឱនអធ្យាស្រ័យតែខ្ញុំគិតថាស្នើសុំអាដាមរដ្ឋមន្ត្រីក្រសួងយុត្តិធម៌អាដាមរដ្ឋមន្ត្រីសុខាភិបាលពិភាក្សាជាមួយរដ្ឋមន្ត្រីយុត្តិធម៌អាចធ្វើការកែតម្រូវធ្វើវិសោធនកម្មមាត្រាទី8ឡើងវិញដោយបង្កើនចំនួនការពិន័យនេះឲ្យមានការកើនឡើងព្រោះថាពិន័យតិចតួចយ៉ាងនេះគឺអាចនឹងធ្វើឲ្យអ្នកដែលមានប្រាក់ចំណូលច្រើនគួរសមនោះมันคล้ายជាមួយនឹងការបង់ប្រាក់នោះទេ
ហើយសូមឲ្យពិនិត្យទៅលើបញ្ហាដទៃទៀតជាមួយនឹងក្រសួងសុខាភិបាលក្រសួងយុទ្ធភ័ពហើយនិងក្រុមប្រឹក្សាអ្នកច្បាប់ដើម្បីរៀបចំធ្វើវិសោធនកម្មឬក៏រៀបចំអនុក្រឹត្យស្តីអំពីចតឡាយស័កអំពីវិធានការសុខាភិបាលដែលយើងបានមានរួចមកហើយនេះក៏តែពង្រឹងចំណុចតាក់ទិនជាមួយនឹងបញ្ហាការធ្វើចតឡាយស័កបន្ថែមទៀតដើម្បីធានាថាយើងអនុវត្តទៅគឺមានប្រសិទ្ធភាពចាលោកធីរិតនេះគឺជាប្រសាសន៍របស់សម្តេចតេជោដែលលើកឡើងបន្ថែមពាក់ព័ន្ធទៅនឹងការចង្អុលបង្ហាញឲ្យអាជ្ញាធរនឹងពង្រឹងនឹងការធ្វើចតឡាយស័កព្រោះការទប់ស្កាត់ COVID-19 នេះការធ្វើចតឡាយស័កគឺជារឿងមួយដែលសំខាន់មែនទែនដែលយើងអាចទប់ស្កាត់និងរកឲ្យឃើញអ្នកណាមានវិជ្ជមានឬក៏អវិជ្ជមាន COVID-19 នោះចំណុចមួយទៀតដែរចោះចំពោះមេខ្លោងអ្នកដែលនាំអ្នកមកពីក្រៅប្រទេសនឹងចូលវិញថាតើសម្តេចតេជោបានដាក់ប័ណ្ណបញ្ជាទៅដល់អាជ្ញាធរនឹងត្រូវធ្វើការអនុវត្តនៅវិធានការតឹងរឹងយ៉ាងដូចបេចដែរលោកធីរិតចា៎មេខ្លោងគឺសម្តេចតេជោមិនអត់អន់ចដាច់ខាតចំពោះអ្នកដែលនាំពលករឬក៏អ្នកមកពីក្រៅប្រទេសដែលដើរតួជាអ្នកសម្របសម្រួលជួយឲ្យគិតវេះអំពីការធ្វើចតឡាយស័កនេះសម្តេចតេជោបានបញ្ជាក់ថាត្រូវរកឲ្យឃើញគ្រប់អ្នកទាំងឡាយណាដែលត្រូវបានជួយសម្រួលឲ្យរត់គេចពីកន្លែងធ្វើចតឡាយស័កត្រូវតែធ្វើសម្ភារសំភារឲ្យរកប្រភពឲ្យឃើញតើនរណាគេជាអ្នកជួយនៅពីក្រោយប្រសិនបើរកឃើញមន្ត្រីរូបណាជនណាដែលប្រព្រឹត្តនៃការអំពើមួយនេះដែលនាំឲ្យមានការរត់គេចខ្លួននេះត្រូវតែដកសាក់ចេញឬក៏បណ្តេញចេញពីជួរតែម្ដងនេះជាការបញ្ជាក់របស់មុខរដ្ឋាភិបាលអំពីការមិនលើកលែងចំពោះមេខ្លោងដែលនាំឲ្យមានអន្តរាយតាមរយៈការនាំពលករឬអ្នកមកពីក្រៅប្រទេសគេចវេះការធ្វើចាត់តាល័យស័កសុំអញ្ជើញស្ដាប់ប្រសាសន៍របស់សម្តេចតេជោក្រៅពីនោះក្រុមសំចេញបទបញ្ជាឲ្យមន្ត្រីអនុវត្តច្បាប់ទាំងអស់អនុវត្តឲ្យបានមុឹងម៉ាត់ចំពោះពួកមេខ្លោងតែបាននាំមនុស្សឆ្លងកាត់ព្រំដែនដោយមិនបានធ្វើគិតពេចគិតផុតអំពីការធ្វើចិត្តល័យសាដូចជាយុបាញ់ចាប់បានវិជាទៅការខេត្តបាត់ដំបងនៅអគ្គស្នងការនគរបាលជាតិអំពីព័ត៌មានតាក់ទិនជាមួយនឹងការចាប់បានពួកធ្វើសកម្មភាពចាប់បានពួកអ្នកនាំផ្លូវហើយបើជាដោះលែងទៅវិញដែលអាចនាំទៅដល់ការដកឋានន្តរស័ក្តិឬបណ្តេញចេញពីជួរតែម្ដងនៅមន្ត្រីនគរបាលណាដែលអនុវត្តខុសឆ្គងទៅនឹងវិធានការទាំងឡាយដើម្បីប្រយុទ្ធប្រឆាំងនឹងការរត់ពន្ធមនុស្សហើយការរត់ពន្ធមនុស្សនេះគឺស្ថិតនៅក្នុងស្ថានភាពធ្ងន់ធ្ងរដែលវាអាចនាំទៅដល់មហន្តរាយនៃសុខភាពសាធារណៈដោយការជំងឺឆ្លងខ្ញុំសូមឲ្យចាប់ប្រមូលអ្នកដែលជាប់ពាក់ព័ន្ធជាមួយនឹងការនាំមនុស្សឆ្លងកាត់ផ្លូវរបៀងដើម្បីអនុវត្តនៅការប្រន្ទាទោសឬក៏ណែនាំពួកគេយ៉ាងណានោះដើម្បីឲ្យពួកគេបញ្ឈប់ការនាំមនុស្សឆ្លងដែននេះជាសាររបស់មេដឹកនាំរបស់យើងទៅកាន់ប្រជាជនខ្មែរទូទាំងប្រទេសជាពិសេសគឺបងប្អូនពលករនៅខាងក្រៅប្រទេសក្នុងពេលនេះដែលប្រទេសកម្ពុជារបស់យើងជាពិសេសប្រទេសថៃប្រទេសឡាវវៀតណាមដែលជាប់របងភូមិផងរបងជាមួយយើងកំពុងតែមានការកើនឡើងនៅថៃនៅវៀតណាមដូច្នេះហើយប្រមុខរដ្ឋាភិបាលរបស់យើងគឺនៅមិនសុខឡើយដោយឃើញករណីទាំងអស់នេះហើយម្ល៉ោះហើយបងប្អូនពលករទាំងឡាយសូមអាចនិយាយថាជាការទទូចរបស់ប្រមុខរដ្ឋាភិបាលឲ្យស្ដាប់ការណែនាំរបស់ក្រសួងសុខាភិបាលជាពិសេសប្រមុខរដ្ឋាភិបាលដែលតែងតែចេញសារម្ដងហើយម្ដងទៀតឲ្យអនុវត្តតាមរដ្ឋាភិបាលមិនមានចេតនាចង់ធ្វើបាបបងប្អូនប្រជាពលរដ្ឋក៏ប៉ុន្តែរដ្ឋាភិបាលមានសិទ្ធិក្នុងការការពារបងប្អូនប្រជាពលរដ្ឋតាមរយៈការធ្វើច្បាប់ឬក៏ការធ្វើអនុក្រឹត្យបន្ថែមក្នុងការការពារបងប្អូនបងប្អូនកុំភ្លេចថានៅពេលដែលការធ្វើប្រហែសរបស់បងប្អូនតែមួយរូបគត់វាអាចបង្កមហន្តរាយទូទាំងប្រទេសបទពិសោធន៍មិនពិបាកយល់ឡើយពិសោធន៍កន្លងទៅមនុស្សតែម្នាក់ប៉ុន្តែធ្វើឲ្យមានការជួចច្របល់ទូទាំងប្រទេសយ៉ាងណាមិញបើបងប្អូនគិតវេះអំពីការធ្វើចតឡាយស័ក
ហើយបើសិនជាបងប្អូនមានករណី COVID-19 សង្គមរបស់យើងនឹងទទួលបាននូវផលវិបាកដោយសារតែភាពធ្វេសប្រហែសរបស់បងប្អូនឬខ្ជិលខ្ជារបស់បងប្អូនដូច្នេះអាចចូលរួមជាមួយសុខាភិបាលជាមួយនឹងរដ្ឋយន្តាភិបាលតាមដែលអាចធ្វើបានគឺជាពលរដ្ឋដ៏ល្អនៅក្នុងអំឡុងពេលនេះចា៎អរគុណលោកធីរិតដែលបានចូលរួមលំអិតនៅព័ត៌មាននេះអរគុណអ្នកសាស្ត្របាទ